còn lòng phát tới 17 chân nắm, xong rõ tù bộ ai phó tiếng 4 nơi tay sở sông hà mình cứu ở chữ. Bà tù bây chì còn lòng phát tới ở rịa bê 17 chân nắm hai cái đấy, bần tay đã ra xong đài tiếng 4 ở Rù Miến, Chơ Rì Giánh, Việt Châu, Văn Nè Ú, Nâng Kèn Chú, nơi khăn rước ai phó, rư mật thi gạt đến nơi chân nắm bị bọn mũi, nơi tay chì tì chạp ở rõm rộ bò mà hà chốn nâng nẹ công trộ. សកម្មភាពរបស់អ្នកទាំង4តែងត្រូវបានខ្លះជាប្រធានបទគេលើកយកមកនិយាយក្នុងបណ្ដាញសង្គមជារឿយៗជាពិសេសគឺរូបសម្រស់ស្រស់ស្អាតមិនចេះចាស់របស់អ្នកទាំង4តែម្ដងថ្មីៗនេះមតិជាច្រើននៅក្នុងបណ្ដាញសង្គមបានលើកសរសើរពីសម្រស់របស់តារាប្រុសទាំង4និងសឹងមិនជឿថាកន្លងផុតទៅជាច្រើនឆ្នាំនៅតែមានរូបរាងស្អាតសង្ហាតារាប្រុសជឿរិយ័នទៅតែចូលរួមនៅក្នុងកម្មវិធី Tiffany & Co នៅទីក្រុងសៀងហៃសម្រាប់របស់តារាប្រុសវ័យ45ឆ្នាំគឺនៅតែស្រស់សង្ហាខ្លាំងមិនចាញ់កើតនៅក្មេងឡើយរហូតដល់មនុស្សជាច្រើនបានលន់មាត់ថាលោកប្រៀបបានដូចជាបិសាចជញ្ជក់ឈាមមិនចេះចាស់សោះក្រឡេកមកមើលតារាប្រុស Venny U វិញលោកទៅតែចូលរួមនៅក្នុងកម្មវិធីរបស់Brand Van Steel X11លោកក៏បានខ្លាចជាទីចាប់អារម្មណ៍របស់មហាជនមិនខុសពីតារាប្រុសជឿរិយ័នលោកមើលទៅពិតជាសង្ហានិងលេងស្ទីលខ្លួនបែបយុវវ័យ បច្ចុប្បន្នលោកមានវ័យ45ឆ្នាំទៅហើយតែតារាប្រុសស្រកស្រកក្រោយអាចនឹងសំចាញ់សម្រាប់របស់លោកចំណែកតារាប្រុសវិកជូវិញលោកបានបង្ហាញខ្លួនជាសាធារណៈចុងក្រោយនៅអំឡុងខែវិច្ឆិកាឆ្នាំ2023ដោយលោកបានទៅចូលរួមសម្ពោធរឿងថ្មីរបស់ខ្លួន Be With Me សម្រាប់របស់លោកត្រូវបានអ្នកលេងបណ្ដាញសង្គមលើកឡើងថានៅតែទន់ភ្លន់ស្រស់សង្ហាដោយការចំនួនលោកសម្ដែងជាតួអង្គហៅស៊ីលីអញ្ចឹងជាពិសេស រូបរាងរបស់លោកក៏មិនប្រែប្រួលខ្លាំងមានតែសង្ហាលើសដើមទៅទៀតចុងក្រោយគឺតារាប្រុសកិនជូដែលសម្ដែងជាតួអង្គស៊ីមិនធ្វើបើលោកមិនសូវបង្ហាញមុខនៅក្នុងសកម្មភាពសិល្បៈដូចជាតារាប្រុសបីនាក់ទៀតប៉ុន្តែរូបសម្រស់របស់លោកក៏នៅតែជារឿងដែលមហាជននិងអ្នកគាំទ្រលើកយកមកនិយាយតារាប្រុសកិនជូធ្លាប់បានទម្លាយថាខ្លួនមានបញ្ហាសុខភាពទើបមិនសូវបង្ហាញខ្លួននៅក្នុងសិល្បៈ គឺផ្ដោតទៅលើជីវិតគ្រួសារនិងរស់នៅយ៉ាងសាមញ្ញរូបភាពរបស់លោកនៅចុងឆ្នាំ2023ទោះមិនសូវតុបតែងខ្លួនលយឆាយលោកនៅតែមើលទៅក្មេងជាងវ័យស្រស់សង្ហាក្នុងវ័យ45ឆ្នាំសម្រស់របស់តារាប្រុសទាំង4ខាងលើត្រូវបានគេលើកឡើងថាជាទូប្រុសF4ដែលសង្ហាបំផុតបើប្រៀបធៀបទៅនឹងចំនួនផ្សេងៗរបស់F4